បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញនៃសាលារៀនអន្តរជាតិ American Breed បាទថ្ងៃនេះយើងនឹងបន្តបញ្ចប់មេរៀនរបស់យើងមេរៀនទី5ប្រភពចរន្តអគ្គិសនីបាទយើងរំលឹកឡើងវិញបន្តិចប្រភពចរន្តអគ្គិសនីរបស់យើងគឺមាន2ប្រភេទគឺប្រភពចរន្តជាប់និងប្រភពចរន្តឆ្លាស់បាទប្រភពចរន្តជាប់របស់យើងគឺមានទី1ថ្ម7វ៉ុលតាថ្ម7នីកែលថ្ម7លើខ្លងសេអាគុយថ្ម7ប្រើពន្លឺព្រះអាទិត្យនិងចុងក្រោយតេម៉ូបូគូទាំងអស់នេះគឺស្ថិតនៅក្នុងប្រភពចរន្តជាប់បាទប្រភពចរន្តជាប់របស់យើងគឺមានទិសដៅតែមួយបាទឥឡូវយើងថ្ងៃនេះយើងបន្តបញ្ចប់មេរៀនប្រភពចរន្តអគ្គិសនីរបស់យើងគឺចូលទៅដល់ប្រភពចរន្តឆ្លាស់ម្ដងបាទឥឡូវយើងចូលដល់ប្រភពចរន្តឆ្លាស់ប្រភពចរន្តឆ្លាស់ទី1គឺចរន្តអគ្គិសនីផ្ដល់ដោយឌីណាម៉ូឬអាល់តេណាទ័របាទនេះគឺឌីណាម៉ូបងប្អូនដែលឃើញឌីណាម៉ូកង់របស់យើងបងប្អូនណាដែលធ្លាប់ជិះកង់ឃើញមានឌីណាម៉ូមួយនៅជាប់នឹងកង់មុខរបស់កង់យើងបាទពេលយប់ទៅយើងដាក់វាទៅយើងជិះទៅធាក់ទៅគឺអំពូលនៃកង់របស់យើងគឺវាភ្លឺគឺភ្លឺដោយសារមានចរន្តអគ្គិសនីចេញពីឌីណាម៉ូរបស់យើងឌីណាម៉ូនេះគឺជាប្រភពចរន្តឆ្លាស់បាទចរន្តអគ្គិសនីដែលបញ្ចេញដោយឌីណាម៉ូគឺជាចរន្តឆ្លាស់បាទនេះគឺបែបនេះគឺឌីណាម៉ូរបស់យើងផ្សំឡើងដោយមេដែកនៅបណ្ដូកណ្ដាលនិងមានផ្សំឡើងពីរបងខ្សែចម្លងដែលនៅព័ទ្ធជុំវិញមេដែកកាលណាយើងធ្វើឲ្យមេដែករបស់យើងវិលនោះបង្កើតបានទៅជាចរន្តអគ្គិសនីដែលហៅថាចរន្តឆ្លាស់បាទនេះក៏ជារូបភាពឌីណាម៉ូរបស់យើងឬក៏អាតេណាទ័ររបស់យើងដែរនេះបាទគឺដែលមានភ្ជាប់ជាមួយនឹងអីគឺមានភ្ជាប់ជាមួយនឹងម៉ាស៊ីនភ្លើងបាទនៅតាមរោងបុណ្យរោងការអីហ្នឹងគឺមានឌីណាម៉ូហ្នឹងឯងគេភ្ជាប់ជាមួយនឹងម៉ាស៊ីនទៅវាវិលទៅធ្វើឲ្យបង្កើតបានទៅជាចរន្តអគ្គិសនីដែលយើងហៅថាចរន្តឆ្លាស់បងប្អូនឆ្ងល់ណាស់មិនថាឆ្លាស់ក្នុងរយៈពេល1វិនាទីហ្នឹងគឺចរន្តឆ្លាស់របស់យើងហ្នឹងបងប្អូននៅផ្ទះប៉ាម៉ាក់គាត់ប្រើដោតដុយបញ្ចូលថ្មទូរស័ព្ទឬក៏ដោតដុយអំពូលដោតដុយអីគេបងប្អូនដោតទេបងប្អូនយកជើងដុយរបស់យើងដែលមាន2ហ្នឹងបងប្អូនត្រឡប់ដោតទៅខាងណាក៏គ្រឿងទទួលទូរទស្សន៍មញ៉េឆ្នាំងសាកទូរស័ព្ទរបស់យើងដោតទូរស័ព្ទរបស់យើងក៏នៅតែដំណើរការដែរគឺវាបដូរផ្លាស់ឆ្លាស់គ្នាមានន័យថាយើងដោតទៅខាងណាក៏វានៅតែដំណើរការដែរប៉ុន្តែប្រសិនបើចំពោះចរន្តជាប់វិញមិនអាចបានទេចរន្តជាប់ដូចជាថ្ម7គឺវាមានប៉ូល2ប៉ូលបូកនិងប៉ូលដកគឺគេកំណត់មកជាក់លាក់ហើយបាទដូចជាអាគុយគឺអញ្ចឹងដែរប៉ូលបូកប៉ូលដកអាខ្មៅក្រហមអញ្ចឹងទៅប៉ុន្តែបើសិនជាបងប្អូនចាប់ខុសឬក៏បងប្អូនដាក់ថ្ម7ទៅក្នុងតេឡេទូរទស្សន៍ដាក់ទៅក្នុងឡានបញ្ជាបងប្អូនដែលប្រើថ្មនោះផ្ទុយពីប៉ូលរបស់វាគឺឧបករណ៍របស់យើងគឺមិនដំណើរការទេបើសិនជាដាក់ថ្ម7វាមិនដំណើរការទេប៉ុន្តែបើសិនជាអាគុយគឺអាចបណ្ដាលឲ្យឆេះនៅឧបករណ៍ដែលយើងដាក់ប្រើប្រាស់ទីហោបើសិនជាយើងចាប់ទូរទស្សន៍ចំនួនមុនដែលយើងប្រើអាគុយបើសិនជាដែកកាប់របស់យើងប៉ូលបូកប្អូនមិនចាប់ចាប់ទៅជាប៉ូលដកវិញនោះធ្វើឲ្យទូរទស្សន៍របស់យើងគឺខូចមានបញ្ហាគឺឆេះតែម្ដងដោយសារវាឆ្លងចរន្តដោយសារបងចាប់ខុសអញ្ចឹងបាទនេះហើយ
คือเพียบข้อคเนี้ยเดี๋ยวเวียงประพบจะดอนชลักหนึ่งจะดอนจบอย่างเงี้ยจังบ้านยมมาได้ประพบจะดอนจบคือทำให้คือมีตึกดาวแต่มวยไอจะดอนชลักคือเวียพลับดูตึกดาวจะดอนดอกนู่นอย่าไปมวยวิเนียดีตีบาสนี่คือเพียบข้อคเนี้ยเดี๋ยวเวียงจะดอนชลักหนึ่งจะดอนจบบ้านเรายิงประตอเติมมวยเตี้ยบ่าปีจิตปีจะดอนอคิสนีพอดอกดอยรงจะอคิสนีบ่าចរន្តអគ្គិសនីដែលយើងប្រើប្រាស់នៅតាមផ្ទះសាលារៀនមន្ទីរពេទ្យលក្ខណៈលក្ខណៈភិកច្រើនបានមកពីរោងចក្រអគ្គិសនីរោងចក្រអគ្គិសនីបានផលិតដោយប្រើឌីណាម៉ូឬអាតេណាទ័រធំធំដោយដើរដោយចំហេតនៈឬចរន្តទឹកហូរបាទអញ្ចឹងចរន្តអគ្គិសនីដែលបងប្អូនកំពុងតែប្រើប្រាស់នៅក្នុងគេហដ្ឋានសប្តាហ៍នេះគឺបានមកពីរោងចក្រផលិតអគ្គិសនីដែលប្រើឌីណាម៉ូឬអាតេណាទ័រធំធំបាទយើងអម្បាញ់មិនយើងឃើញតែឌីណាម៉ូកង់វាមានវាទូចប៉ុន្តែសម្រាប់អគ្គិសនីដែលយើងប្រើប្រាស់នៅតាមគេហដ្ឋានរបស់យើងគឺមិនមែនទូចដូចកង់ទេគឺវាធំបាទវាធំធំដើម្បីផលិតអគ្គិសនីដែលយើងប្រើបានច្រើនគ្រួសារច្រើនឧបករណ៍បាទអញ្ចឹងគេប្រើចំហេះអ៊ីនធឺណិតចំហេះអ៊ីនធឺណិតដូចបេចដាក់ចំហេះអ៊ីនធឺណិតទៅដូចជាម៉ាស៊ីនភ្លើងអញ្ចឹងឆេះជាមួយនឹងប្រេងអ៊ីនធឺណិតដើម្បីឲ្យវាពង្វិលដុំឌីណាម៉ូឬក៏ដុំអាតេណាទ័ររបស់យើងដើម្បីផលិតជាចរន្តអគ្គិសនីចរន្តទឹកហូរចរន្តទឹកហូររបៀបមិនទៅនេះបងអូនមើលរូបបែបនេះគឺគេហៅថាវិរិគិសនីឬក៏ធម្មពលគិសនីដើរដោយចរន្តទឹកហូរកាលណាទឹកធ្លាក់ពីខ្ពស់មកទាបគឺបង្កើតបានជាកម្លាំងកម្លាំងនោះរុញច្រានទូបិនឬរុញច្រានស្លាប់កង្ហារនៃអាតេណាទ័ររបស់យើងឬក៏ឌីណាម៉ូរបស់យើងធ្វើឲ្យឌីណាម៉ូរបស់យើងវិលកាលណាធ្វើឲ្យឌីណាម៉ូវិលនោះបង្កើតបានទៅជាថាមពលអគ្គិសនីដើម្បីឲ្យយើងយកមកប្រើប្រាស់បានបាទប៉ុន្តែពេលដែលផលិតថាមពលអគ្គិសនីដោយប្រើឌីណាម៉ូឬអាតេណាទ័រធំធំនោះគឺមិនអាចយកឲ្យយើងប្រើប្រាស់បានភ្លាមភ្លាមទេព្រោះកម្លាំងវាធំពេកអញ្ចឹងយើងត្រូវប្រើឲ្យគេយើងត្រូវប្រើត្រង់ស្វោដើម្បីតម្លើងឬក៏តម្ហយតង់ចុងទម្លាក់មកវិញដើម្បីឲ្យយើងងាយស្រួលក្នុងការប្រើប្រាស់បាទនេះជារូបភាពកង្ហារធំដែលគេបញ្ឈរឲ្យវាវិលដើម្បីផលិតជាថាមពលអគ្គិសនីដូចគ្នាដែរបាទគឺដើរដោយកម្លាំងខ្យល់កាលណាខ្យល់វាវិលទៅវាធ្វើឲ្យធាក់អាតេណាទ័រឬក៏ឌីណាម៉ូរបស់វានៅខាងក្នុងស្លាប់កថាវានឹងខាងក្នុងនឹងធ្វើឲ្យវិលបង្កើតបានទីចរន្តអគ្គិសនីដែរបាទបាទយើងមើលរោងចក្រអគ្គិសនីមួយចំនួនបាទនេះជារោងចក្រអគ្គិសនីមួយចំនួនដែលយើងឃើញសប្តាហ៍មានរោងចក្រអគ្គិសនីប្រព័ន្ធសូឡាចក្រអគ្គិសនីដែរដោយតាមពកខ្យល់ឬខ្យល់ដល់ឬខ្ជុំថ្មបាទសុទ្ធសឹងតែជារោងចក្រផលិតនៅចរន្តអគ្គិសនីតាមពកអគ្គិសនីបាទមួយទៀតនេះគឺវិរិគអគ្គិសនីបាទផលិតជាតាមពកអគ្គិសនីដូចគ្នាដែរគឺដើរដោយកម្លាំងទឹកធាក់ទូប៊ីនពេលនោះវាផលិតបានទៅជាចរន្តអគ្គិសនីបាទមួយទៀតគឺតាមពកនុយក្លេអ៊ែរបាទនុយក្លេអ៊ែរនេះគេប្រើនៅប្រទេសជឿនលឿនពីប្រធមពលវាដើម្បីផលិតជាចរន្តអគ្គិសនីដែរបាទបាទនេះគឺជារូបភាពរោងចក្រអគ្គិសនីនឹងការតចូលផ្ទះតាមបណ្ដាញផ្ទះបាទនេះគឺជារោងចក្រអគ្គិសនីផលិតតង់ស្យុងរហូតទៅដល់25,000វ៉ុលត៍បាទរោងចក្រអគ្គិសនីខ្ពស់ណាស់យើងមិនអាចប្រើបានទេបាទពេលផលិតតើតង់ស្យុងអគ្គិសនីហើយវារត់ចូលមកដល់ទឹកត្រង់ស្វូតម្លើងតង់ស្យុងដើម្បីបញ្ជូនពីរោងចក្រអគ្គិសនីមកដល់តំបន់ដែលត្រូវប្រើប្រាស់បាទគឺតម្លើងរហូតទៅដល់400,000វ៉ុលរត់កាត់ខ្សែរហូតមកដល់តំបន់ដែលត្រូវចែកចាយគេប្រើត្រង់ស្វូមួយទៀតគឺដំហុយគឺបញ្ចុះវាវិញបញ្ចុះទម្លាក់មកនៅត្រឹម220វ៉ុលដើម្បីឲ្យតាមផ្ទះអាចប្រើប្រាស់បានជាមួយឧបករណ៍អគ្គិសនីរបស់យើងគឺមានតម្លៃតែ
220 volt บาดังใบปราประทับกสินิบ้านคือยังสำคัญเตรียมตรองสโวบาตรองสโวยังนั้นมีตรองสโวต่ำล้างตรองสโวต่ำหอยก็เป็นจบดังใบอ้อยตามประเทศบางยี่นั้นอ่ะปราประจราคิสินิบ้านที่จังกรอยบนหนึ่งเป็นจอมเมรีลูกครูสมบัญญัติคือสมอ้อนจีเวียงห้ามปีเศร้าจรรย์ฉลาดลอยคลุนไอมาสมเป็นเจ้าให้เป็นเจ้าที่มันอาจปราบปรามปีเศร้าหรือก็ทุกไอได้บังกอกรุธนาบาจังห้ามพลัดมันเตยเมียนการปีเศร้าประเด็นละหรือก็เลี้ยงทำจรรย์ฉลาดทางบานเตบารู้วิอาบังกอเอากรุธนาดอลไอชีวิตปอบบาอย่าหาแต่ช็อกสายพลื้งอ่ะบาได้ปอบปอบมาจังสมเอาจีเหตุง่ายปีการลิงจะนอนฉลาดแต่ก็หนึ่งมาสมปรุงประหยัดมาสมอกุล